បងលាកូននេថាទៅធ្វើការថៃសូមស្រង់ចរណៃនៅឲ្យបានសុខធ្វើម្ដេចយើងក្រគ្មានក្ដីស្រណុកបងឃ្លាតឆ្ងាយស្រុកព្រោះតែគ្រួសារអោស្វាយសអើយធ្លាប់រំសុខខំពេលនិងរូបខ្ញុំប្រត់ទាំងអួលអាងអ្នកដឹងទេថាយើងទាំងទីអ្នកជាស្នេហ៍ស្មោះស្ម័គ្រលោកគ្រីអោសានកម្មអើយកម្មកាត់ចង់រៃអ្នកមិនប្រណីកាត់ផ្ដាច់និស័យកាត់ផ្ដាច់ចំណងឲ្យព្រាត់ចំប៉ាបុប្ផាមាសមងនឹកឃើញម្ដងម្ដងបងចង់តែយំបងសូមសន្យាចំពោះពីស្អីទៅដល់ដីថៃបងនឹងខិតខំធ្វើការរកប្រាក់ដើម្បីសន្សំផ្ញើមកឲ្យមុំមុតគំគ្រួសារបងសូមលាស្រីទាំងក្តីឈឺចាប់ព្រមបងចង់ប្រាប់ថាបងស្នេហាមិនក្បត់អូនទេអូនកុំយំណាធ្វើម្ដេចវាសនាចាំមកឲ្យព្រាត់ចំរៀងចំរៀងច្រៀងលងមុំអើយអើយមុំសំអូនកុំយំណាស្រស់វមិតឲ្យបងសំទុំដែលមកគ្មានសិទ្ធរួមក្តីស្នេហ៍ស្និទ្ធណែបណិតនឹងស្រី